ជំរាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានថ្ងៃត្រង់របស់ VOD ជាទីមេត្រី មេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃច័ន្ទទី6ខែវិច្ឆិកាឆ្នាំ 2017 នេះរួមមាន សមាជិកប្រសិទ្ធិអាមេរិក ជំរុញឲ្យដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជា លោកហ៊ុនសែនរំលឹកជាថ្មីថា មន្ត្រីសង្គ្រោះជាតិជាង 100 នាក់ហាមធ្វើនយោបាយ 5 ឆ្នាំ រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ត។យើងខ្ញុំសូមជូនព័ត៌មានពិសដាសមាជិកប្រសិទ្ធិអាមេរិកជំរុញទៅរដ្ឋាភិបាលអាមេរិកឲ្យដាក់ទណ្ឌកម្មលើក្រុមមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាបន្ទាប់ពីមេដឹកនាំបកប្រឆាំងត្រូវបានចាប់ខ្លួនហើយគណៈបកនេះប្រឈមមុខនឹងការរំលាយ ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានចាប់ខ្លួនកាលពីរំលងអាធ្រាត្រឈានចូលថ្ងៃទី3ខែកញ្ញាដោយរដ្ឋាភិបាលចោទថាក្បត់ជាតិហើយគណៈបក្សប្រឆាំងនៅធំមួយនេះកំពុងប្រឈមមុខនឹងការរំលាយដោយអំណាចតុលាការកំពូលការចាប់ខ្លួនមេដឹកនាំបក្សប្រឆាំងនិងការប៉ុនប៉ងរំលាយគណៈបក្សនេះជំរុញឲ្យមានប្រតិកម្មនិងការពៀវនាវឲ្យមានដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិជាការឆ្លើយតបទៅនឹងវិធានការរដ្ឋាភិបាលកម្ពុ
ដែលបានជួយដល់ការបញ្ជាការរបស់ក្រសួងរដ្ឋាភិបាលកម្ពុជាក្នុងបញ្ជីមួយហៅថា SDN ឬជាបញ្ជីឈ្មោះមនុស្សដែលអាមេរិកកំណត់ បានលើកឡើងក្នុងបទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិថាការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិអាចធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជាជាពិសេសប៉ះពាល់ដល់វិស័យកាត់ដេរលោកបន្តថាបច្ចុប្បន្នដង្ហើមសេដ្ឋកិច្ចកម្ពុជាពឹងផ្អែកលើការនគរូបពន្ធពីក្រៅប្រទេសជាពិសេសអាមេរិកនិងអឺរ៉ុបដូច្នេះការដាក់ទណ្ឌកម្មណាមួយលើសេដ្ឋកិច្ចកម្ពុជានោះនឹងធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋជាង 70,000 ណែដែលធ្វើការលើវិស័យវិញ្ញាណភ័ណ្ឌកាត់ដេរលោកឈៀងវណ្ណរិទ្ធបន្តថាស្ថានភាពនយោបាយនិងការទទួលធ្ងរនោះអន្តរជាតិនិងលោកដៃចូលជាក់ស្ដែងដែលមិនត្រឹមតែជាសមាជិកព្រឹទ្ធសភាអាមេរិកទេអំណាចនីតិប្រតិបត្តិនៃប្រទេសមួយនេះមួយចំនួននៅសហគមន៍អឺរ៉ុបក៏ប្រកាសជំហរដាក់ទណ្ឌកម្មហើយកម្ពុជានឹងជួបគ្រោះមហន្តរាយនាពេលខាងមុខបើមិនដោះស្រាយវិបត្តិនយោបាយស្ថានភាពនយោបាយកម្ពុជាត្រូវបានសហគមន៍អន្តរ
ដោយសារតែការបោះឆ្នោតនិងការប៉ុនប៉ងរំលាយគណៈបកប្រឆាំងធំនេះពីសំណាក់រដ្ឋាភិបាលទាំងការចាប់ខ្លួនលោកកឹមសុខានិងការប៉ុនប៉ងរំលាយបកប្រឆាំងសុទ្ធតែត្រូវបានសហគមន៍អន្តរជាតិថ្កោលទោសដោយចាត់ទុកថាជាការធ្វើឲ្យលំហូរប្រជាធិបតេយ្យនៅកម្ពុជាកាន់តែរួមតូចនិងដើរថយក្រោយទៅវិញសហគមន៍អន្តរជាតិថែមទាំងបានទាមទារឲ្យដោះលែងជាបន្ទាន់ នឹងមេបកប្រឆាំងដែលកំពុងជាប់ឃុំឲ្យមានសេរីភាពឡើងវិញដោយគ្មានលក្ខខណ្ឌទៀតផងចំណែកឯប្រទេសស៊ុយអែតបានព្រមមានថាប្រទេសនេះនឹងពិចារណាឡើងវិញនៅដំណាក់ដំណងជាមួយកម្ពុជាប្រសិនបើបកប្រឆាំងរដ្ឋធំនៅកម្ពុជាពិតជាត្រូវបានរំលាយមែននោះលោកនាងលោកអនុយោរដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាគណៈបកប្រជាជនកម្ពុជានឹងយកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់នៅកន្លែងដែលមានការឈរឈ្មោះតែពីរបក ឬមានច្រើនតែគណៈបកផ្សេងៗប្រកាសមិនទទួលយកអាសនៈនេះ
លោកហ៊ុនសែនបាននិយាយនៅក្នុងទំព័រ តែដោយគណៈបកទុយតូចចំនួន2បដិសេធមិនទទួលយកដូច្នេះហើយគណៈបកប្រជាជននិងប្រមូលយកអាសនៈទាំងនោះជាមួយគ្នានោះលោកហ៊ុនសែនបានអំពាវនាវឲ្យក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកប្រឆាំងធំនេះឲ្យចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីបានបន្តបម្រើប្រជាពលរដ្ឋហើយលោកហ៊ុនសែនធានារក្សាដំណែងឲ្យពួកគេដដែលជៀសជាងការបាត់បង់ដំណែងពេលគណៈបកសង្គ្រោះជាតិបានរំលាយ លោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ 092 92 19 02 060 50 50 និង 50. ការពីពេលថ្មីៗនេះក្រុមមេធាវីក្រសួងមហាផ្ទៃបានដាក់ពាក្យប្តឹងទៅតុលាការកំពូលដោយទាមទារឲ្យស្ថាប័នកំពូលនោះរំលាយគណៈបកប្រឆាំង ករណីនេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាក្រោយពីរំលាយគណៈបកប្រឆាំងលោកថាប្រហែលជាមនុស្សជាង100នាក់ទៀតនៅក្នុងបកនោះត្រូវហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំផងដែរប៉ុន្តែមន្ត្រីសង្គមស៊ីវិលយល់ថាបើហាមឃាត់មន្ត្រីបកប្រឆាំងមិនឲ្យធ្វើនយោបាយនោះនាំឲ្យប៉ះពាល់ដល់សិទ្ធិបុគ្គលនិងរដ្ឋធម្មនុញ្ញណាសុភាពរាយការណ៍ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងជាថ្មីថាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិនិងត្រូវបានហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំបន្ទាប់ពីគណៈបក្សមួយនេះត្រូវបានរំលាយដោយតុលាការកំពូលនៅពេលខាងមក លោកហ៊ុនសែនបាននិយាយនៅក្នុងទំព័រFacebookផ្លូវការរបស់ខ្លួនកាលពីថ្ងៃទី4ខែវិច្ឆិកានេះថាការរំលាយគណៈបក្សសង្គ្រោះជាតិគឺជាសមត្ថកិច្ចរបស់តុលាការហើយបន្ទាប់ពីគណៈបក្សប្រឆាំងធំមួយនេះរលាយ អាចនឹងមានមន្ត្រីជាន់ខ្ពស់ជាង100នាក់ត្រូវបានហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំមិនមែនគ្រាន់តែរំលាយគណៈបកមួយជាប់ត្រឹមប៉ុណ្្នឹងទេប្រហែលជាមានមនុស្សជាង100នាក់នឹងត្រូវបានហាមឃាត់ពីសិទ្ធិធ្វើនយោបាយរយៈពេល5ឆ្នាំដល់ក្នុងនោះខ្ញុំគួរតែនិយាយប្រាប់ថាអ្វីដែលមេធាវីរបស់ក្រសួងមហាផ្ទៃបានធ្វើការ គឺទៀមទាឲ្យមានការកាត់សិទ្ធិនយោបាយចំពោះគណៈអចិន្ត្រៃយ៍និងគណៈនយោបាយដូច្នេះតំណាងរាស្ត្រស្ទើរតែទាំងអស់ស្ថិតនៅក្នុងជាសមាជិកគណៈនយោបាយនឹងត្រូវកាត់សិទ្ធិនយោបាយរយៈពេល5ឆ្នាំជាមួយគ្នានោះលោកហ៊ុនសែនក៏បានលើកឡើងដែរថាចំពោះតំណាងរីណាដែលមកចោះចូលជាមួយនឹងគណៈបកកណ្ដាលមុនរំលាយគណៈបកប្រឆាំងនឹងត្រូវបានរិះសាតំណែងជាតំណាងរីដដែល ក្នុងក្របខណ្ឌបកប្រជាជនកម្ពុជាដែលនឹងទៅឈរឈ្មោះកន្លែងកៅអីដែលអវត្តមានបកនយោបាយនាយកប្រតិបត្តិអង្គការណិច្វិចលោកសំគុនធីមីមានប្រសាសន៍ថាបើគណៈបកសង្គ្រោះជាតិត្រូវបានរំលាយហើយមន្ត្រីគណៈបកប្រឆាំងជាង100នាក់ត្រូវបានហាមឃាត់មិនឲ្យធ្វើនយោបាយដោយការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមែននោះ លោកថារំលោភសិទ្ធិរបស់បុគ្គលនិងរដ្ឋធម្មនុញ្ញមិនអាចនិយាយហើយទៅហាមគាត់ពីសិទ្ធិសិទ្ធិប្រមាណអ្នកតែមិនឲ្យសិទ្ធិយោបាយអាឡុងជាអ៊ីនសេនេះគឺប៉ះពាល់ដល់សិទ្ធិយោបាយក៏ទេណាបាទរដ្ឋតែត្រូវនឹងជំនឿនឹងឯងពលរដ្ឋទាំងទីនេះនឹងចូលរួមសកម្មក្នុងផ្នែកយោបាយដែរលោកហ៊ុនសែនក៏បានបញ្ជាក់ដែរថាការសម្រេចរំលាយគណៈបកប្រឆាំងនៅថ្ងៃទី 6ខែវិច្ឆិកាខាងមុខគឺជាអំណាចរបស់តុលាការដែលលោកថាមិនមានសិទ្ធិជ្រៀតជ្រែកនោះទេខ្ញុមណាតសុភីវីអូឌីភ្នំពេញអាជ្ញាធរបានដឹងថាពលរដ្ឋចន្លោះពី 1,300,000 នាក់ទៅ 1,500,000 នាក់បានចូលរួមកំសាន្តក្នុងរយៈពេល3ថ្ងៃនៃព្រះរាជពិធីបុណ្យអុំទូកទើបតែកន្លងទៅថ្មីៗនឹងថ្មីៗនេះនឹងថាស្ថានភាពសន្តិសុខល្អប្រសើរព្រះរាជពិធីបុណ្យអុំទូកអមបុកនិងសម្ពះព្រះខែត្រូវបានរៀបចំឡើងចាប់ពីថ្ងៃទី 2 ដល់ថ្ងៃទី 4ខែវិច្ឆិកាឆ្នាំ2015អគ្គស្នងការនគរបាលជាតិបានចេញផ្សាយលើគេហទំព័រផ្លូវការរបស់ខ្លួនកាលពីល្ងាចថ្ងៃម្សិលមិញថាតាមពិនិត្យជារួមមានថ្ងៃចុងក្រោយនៃព្រះរាជពិធីបុណ្យអុំទូកសភាពការសន្តិសុខស្នាក់ធ្នាប់មានភាពល្អប្រសើរហើយមានប្រជាពលរដ្ឋចូលរួមកំសាន្តសប្បាយចន្លោះប្រមាណពី 1,300,000 ទៅ 1,500,000នាក់ លោកនាងក្នុងរយៈពេល23ឆ្នាំនៃដំណើរការពិនិត្យនិងព្យាបាលជំងឺដល់កុមារនិងស្ត្រីមានផ្ទៃពោះនៅកម្ពុជាមូលនិធិគុណធបុប្ផាបានចំណាយប្រាក់អស់ $632,000 ដែលពិនិត្យព្យាបាលជំងឺចិត្ត
ដល់7លានករណីបាទយោងតាមសេចក្តីប្រកាសព័ត៌មានផ្សាយការពីថ្ងៃទី2ខែវិច្ឆិកាចំថ្ងៃគម្រប់ខួប25ឆ្នាំស្ថាបនិកមូលនិធិគន្ធៈបុប្ផាលោកបេអារីឆ្នើដឹងថាមន្ត្រីពេទ្យគន្ធៈបុប្ផាបានទទួលពិនិត្យនិងព្យាបាលជំងឺកុមារនិងស្ត្រីមានផ្ទៃពោះចំនួន76,000ករណីក្នុងនោះកុមារមានជំងឺធ្ងន់76លានអ្នកត្រូវបានដាក់ឲ្យសម្រាកព្យាបាលនិងស្ត្រីមានផ្ទៃពោះ76,000អ្នក បានសម្រាប់កូននៅក្នុងមន្ទីរសម្ភពនៃមន្ទីរពេទ្យជ័យវិមានទី7ពិភពទី3សេចក្តីប្រកាសព័ត៌មានដដែលបន្តថាក្នុងរយៈពេល23ឆ្នាំនេះមូលនិធិគន្ធៈបុប្ផាចំណាយប្រាក់អស់660លានដុល្លារពីនិតព្យាបាលគ្រួសារទីតលក្រគ្រប់ច្រកលហោដោយឥតគិតថ្លៃហើយត្រូវបានរដ្ឋាភិបាលចាត់ទុកជាការចូលរួមដល់ការកាត់បន្ថយអត្រាស្លាប់របស់មាតានិងកុមារលោកនាងព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះ វីអូឌីព័ត៌មានឯករាជ្យប្រតិការព័ត៌មានអន្តរជាតិព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅពេលនេះផ្ដោតសំខាន់ទៅលើមធ្យោបាយដែលលោកស្រីយីងឡាក់កិច្ចចេញពីប្រទេសថៃអតីតនាយករដ្ឋមន្ត្រីថៃលោកស្រីយីងឡាក់វ័យ50ឆ្នាំជានាយករដ្ឋមន្ត្រីទី28នៃប្រទេសថៃ បានរត់គេចចេញពីប្រទេសកាលពីចុងខែសីហាដើម្បីគេចចេញពីការដាក់ទោសទណ្ឌនៃអំណាចសារិកាប្រវត្តិតុលាការកំពូលនៃប្រទេសនេះតុលាការកំពូលរបស់ថៃបានប្រកាសសេចក្តីសម្រេចលើនាយករដ្ឋមន្ត្រីរូបនេះនៅថ្ងៃទី23ខែសីហាប៉ុន្តែដោយសារតែការផ្សព្វផ្សាយបានបញ្ជាក់ថាលោកស្រីយីងឡាក់បានគេចខ្លួនទៅក្រៅប្រទេសកាលពីថ្ងៃទី23ខែសីហាទើបតុលាការសម្រេចលើកពេលប្រកាសសេចក្តីសម្រេច ទៅកាន់ថ្ងៃទី23ខែកញ្ញាហើយតុលាការក៏បានចេញដីកាចាប់ខ្លួនអតីតនាយករដ្ឋមន្ត្រីរូបនេះក្រោយពីមានព័ត៌មានថាលោកស្រីយីងឡាក់រត់គេចខ្លួនទៅក្រៅប្រទេសនោះមេដឹកនាំយោធាថៃលោកប្រយុទ្ធចន្ទឧចាបានប្រកាសបញ្ជាឲ្យរឹតបន្តឹងតាមច្រកព្រំដែននិងស្វែងរកការចាប់ខ្លួនលោកស្រីយីងឡាក់ឲ្យខានតែបានរហូតដល់ថ្ងៃទី23ខែកញ្ញានៅតែរកលោកស្រីយីងឡាក់មិនឃើញ តុលាការកំពូលបានប្រកាសសារិកាកំបាំងមុខអតីតមេដឹកនាំរូបនេះដោយសម្រេចឲ្យជាប់ពន្ធនាគារចំនួន 5 ឆ្នាំពីបទធ្វេសប្រហែសក្នុងគម្រោងទិញស្រូវពីប្រជាពលរដ្ឋនាំឲ្យបាត់បង់អស់ថវិកាជាតិប្រមាណ 8,000 លានដុល្លារនៅថ្ងៃបន្តបន្ទាប់មន្ត្រីរបស់ថៃបានចេញមុខបកស្រាយខុសៗគ្នាដោយមួយក្រុមលើកឡើងថាលោកស្រីយីងឡាក់រត់គេចចេញពីប្រទេសចូលប្រទេសកម្ពុជាតាមខេត្តត្រាន ចូលតាមរយៈខេត្តកោះកុងហើយបន្តទៅកាន់ប្រទេសសិង្ហបុរីរួចជិះយន្តហោះទៅកាន់ទីក្រុងឌូបៃនៃប្រទេសអារ៉ាប់ក្រុមមួយទៀតបានអះអាងថាលោកស្រីយីងឡាក់បានចូលប្រទេសកម្ពុជាតាមខេត្តស្រះកែវឆ្លងចូលខេត្តបន្ទាយមានជ័យចំណែកមន្ត្រីថៃមួយក្រុមទៀតបានលើកឡើងថាលោកស្រីយីងឡាក់បានជិះយន្តហោះឯកជនឆ្ពោះទៅកាន់ប្រទេសសិង្ហបុរីរួចបន្តទៅកាន់ប្រទេសអារ៉ាប់ រហូតដល់ដើមខែវិច្ឆិកាគេនៅមិនទាន់ដឹងថាលោកស្រីយីងឡាក់នៅទីណាឲ្យពិតប្រាកដនៅឡើយទេហើយលោកស្រីក៏មិនបាននិយាយជាមួយប្រព័ន្ធផ្សព្វផ្សាយណាមួយដែរតែសារព័ត៌មាន CNN បានចុះផ្សាយកាលពីពេលថ្មីៗនេះថាលោកស្រីកំពុងតែស្វែងរកសិទ្ធិជ្រកកោននៅប្រទេសអង់គ្លេសទោះជាមិនទាន់ដឹងច្បាស់ថាលោកស្រីយីងឡាក់នៅទីណាពិតប្រាកដក៏ដោយតែសារព័ត៌មាននៅក្នុងប្រទេសថៃ មន្ត្រីរដ្ឋាភិបាលថៃនិងប្រភពនានាបានបញ្ជាក់ថាលោកស្រីយីងឡាក់បានគេចចេញទៅក្រៅប្រទេសហើយមានការចោទសួរថាលោកស្រីយីងឡាក់គេចចេញទៅក្រៅប្រទេសនៅពេលនេះដោយសារតែរដ្ឋាភិបាលយោធារបស់លោកប្រយុទ្ធចន្ទឧចាមិនមានសមត្ថភាពទប់ស្កាត់ឬពួកយោធាជាអ្នកបើកដៃឲ្យលោកស្រីចាកចេញពីប្រទេសដើម្បីបន្ធូរកម្ដៅនយោបាយបើផ្ដោតទៅលើសន្តិសុខផ្ទៃក្នុងនៃប្រទេសថៃ ថៃគឺជាប្រទេសដែលមានកម្លាំងនគរបាលប្រមាណ22ម៉ឺននាក់ចំណែកកម្លាំងយោធាមានជាង30ម៉ឺននាក់ថៃគឺជាប្រទេសដែលមានការរឹតបន្តឹងសន្តិសុខសម្រាប់ធ្នាប់ខ្លាំងទាំងនៅក្នុងប្រទេសនិងនៅតាមបណ្ដោយព្រំដែនចំពោះការចាកចេញនិងការចូលក្នុងប្រទេសថៃគឺមានការរឹតបន្តឹងខ្លាំងទាំងការធ្វើដំណើរតាមផ្លូវអាកាសផ្លូវគោកនិងផ្លូវទឹកមេដឹកនាំយោធាថៃលោកប្រយុទ្ធចន្ទឧចាបានលើកឡើងថា លោកមានចារកម្មតាមដានតឹងថាលោកស្រីយីងឡាក់លាក់ខ្លួននៅទីណាចំណុចនេះគេចោទសួរថាពួកយោធាថៃហាក់ដឹងពីសកម្មភាព
ប្រទេសថៃរបស់លោកស្រីយិងឡាក់ប៉ុន្តែហេតុអ្វីមិនចាប់ខ្លួន បើពិនិត្យលើលិខិតឆ្លងដែនលោកស្រីយិងឡាក់មានលិខិតឆ្លងដែនចំនួន 4គឺលិខិតឆ្លងដែនធម្មតាចំនួន 2 និងលិខិតឆ្លងដែនតាមទំនាក់ទំនងការទូតចំនួន 2 ចំពោះករណីនេះ បើយោធាថៃពិតជាចង់ហាមលោកស្រីយិងឡាក់មិនឲ្យចាកចេញពីប្រទេស គឺអាចដកហូតលិខិតឆ្លងដែនទាំងនោះ ប៉ុន្តែផ្ទុយទៅវិញលិខិតឆ្លងដែនទាំងនេះ ទុកឲ្យលោកស្រីយិងឡាក់ប្រើប្រាស់រហូតដល់ចុងខែតុលាទើបប្រកាសដករដ្ឋមន្ត្រីក្រសួងការបរទេសរបស់ថៃលោកដុនប្រាមូតវីណៃបានថ្លែងការពីថ្ងៃទី31ខែតុលាថាលិខិតឆ្លងដែនទាំង4របស់លោកស្រីយិងឡាក់ត្រូវបានលុបសុពលភាពនៃការប្រើប្រាស់បើពិនិត្យទៅលើស្ថានភាពផ្ទៃក្នុងនៃនយោបាយរបស់ថៃគឺលទ្ធផលនៃការបោះឆ្នោតកាលពីឆ្នាំ2016បានបង្ហាញថា គណៈបកភឿថៃរបស់លោកស្រីយិងឡាក់បានទទួលការគាំទ្រយ៉ាងខ្លាំងគឺមានសម្លេងគាំទ្រជិតដល់7លានអ្នកដែលស្មើនឹងរបស់លោកអភិសិទ្ធទទួលបានតែសម្លេងជាង11លានអ្នកតែប៉ុណ្ណោះគឺស្មើនឹង156អាសនៈបើទោះបីជាលោកស្រីយិងឡាក់រងការបណ្តេញចេញពីប្រទេសក៏ដោយប៉ុន្តែគេដឹងថា ប្រជាប្រិយភាពរបស់លោកស្រីនៅតែមានការគាំទ្រច្រើនពីសំណាក់ក្រុមកសិករនិងក្រុមមនុស្សក្រីក្រចំណុចយ៉ាងនេះគេអាចសន្និដ្ឋានបានថារដ្ឋាភិបាលយោធាថៃមិនចង់ចាប់ខ្លួនលោកស្រីយិងឡាក់នោះទេព្រោះមិនចង់ឲ្យមានបាតកម្មផ្ទុះឡើងជាបទពិសោធន៍កាលពីឆ្នាំ2009ពេលដែលមានចលនានយោបាយក្រុមអាវក្រហមនិងក្រុមអាវលឿងប៉ះទង្គិចគ្នានៅទីក្រុងបាងកក គឺមានការបង្ក្រាបពីកម្លាំងប្រដាប់អាវុធបណ្ដាលឲ្យមនុស្សជិត100នាក់បានស្លាប់អ្នកវិភាគនៅវិទ្យាស្ថានសិក្សាយុទ្ធសាស្ត្រអន្តរជាតិមានមូលដ្ឋាននៅក្នុងប្រទេសម៉ាឡេស៊ីលោកទូម៉ាស់បេនចាមីនដាណែលបានថ្លែងថាការដែលឲ្យលោកស្រីយិងឡាក់ស្ថិតនៅក្រៅប្រទេសគឺមានផលប្រយោជន៍ទាំងសងខាងទាំងក្រុមយោធានិងក្រុមរបស់លោកស្រីយិងឡាក់ លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com ពលរដ្ឋនិងស្ដាប់ពីក្រុមកម្មវិធីព័ត៌មានថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនស្ដាប់នៅពេលនេះចុះតែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីព័ត៌មាន VOD នៅពេលល្ងាចម៉ោង 6 ទៀតខ្ញុំបាទហួតវុធីលោកច័ន្ទសុជាអ្នកបច្ចេកទេសផ្សាយនិងសហការីទាំងអស់សូមអរគុណសូមជម្រាបលា